ប័ណ្ណសិស្សលេខ112ប័ណ្ណនេះគឺជាវិញ្ញាសាគណិតវិទ្យាថ្នាក់ទី12បាទសម្រាប់ប្លង់បញ្ចប់មជ្ឈមសិក្សាទុតិយភូមិឆ្នាំប្លង់21សីហា2017បាទសម្រាប់ថ្នាក់វិទ្យាសាស្ត្របាទហើយនេះគឺជាលំហាត់ទី2បាទលំហាត់ទី2គឺតម្រូវជាមួយ proof map ឲ្យមាន3សំណួរដែលតម្រូវមួយ proof map យើងបាទគេថាក្នុងថ្នាក់រៀនមួយមានសិស្ស10នាក់បាទអញ្ចឹងយើងអាចគូសក្រណុំមក10នាក់ក្នុងនោះមាន4នាក់បាទជាស្រី និង6នាក់បានជាស័កប្រុសបាទអញ្ចឹងសិស្សទាំងអស់10នាក់នៅក្នុងថ្នាក់ហ្នឹងហើយមានសិស្សបាទស្រី4នាក់ហើយស័កប្រុស6នាក់បាទគេតាក់ទៀតរៀបចំសិស្សជាក្រុមក្នុងមួយក្រុមមានសិស្ស4នាក់បាទសិស្សជាក្រុមបាទមួយក្រុមមានសិស្ស4នាក់ដែលចាយដอนជោគតើប្រគួតជាមួយសិស្សបាទមួយក្រុមបាទយកតើប្រគួតជាមួយក្រុមសិស្សនៃថ្នាក់ដតី រូបប្របាននេះព្រឹត្តិការណ៍កណ្ដាលបានក្រុមសាសដែលជ្រើសរើសបានសត្វតែស្រីបាទស្រីសត្វអញ្ចឹងស َيْ សត្វយើងគិតថាស្រីមានមាណែគឺមាន4នាក់បាទក្រុមសាសដែលជ្រើសរើសបានសត្វទៅប្រុសបាទប្រុសសត្វមានន័យថាយកទៅទាំងបាទប្រុសទាំងអស់ណាបាទក្រុមសាសដែលជ្រើសរើសបាន50%ជាសាសប្រុសអញ្ចឹងទាំងអស់100%ណាបាទបើប្រុស50%មានន័យថាស្រីក៏50%ដែរ បាទអញ្ចឹងឡើយយើងទៅមើលបាទដំណោះស្រាយទាំងអស់គ្នាបាទអញ្ចឹងចំពោះបាទ A ព្រឹត្តិការ A ឬ A បាទរូបប្របបានពីព្រឹត្តិការបាទ O A បាទក្រុមសាសដែលជ្រើសរើសបានសត្វតែស្រីបាទអញ្ចឹងដោយសារសសរុបមានមាណបាទសសរុប10អញ្ចឹងប្រូបាប៊ីបាទចំនួនករណីអាចមិនវាគឺ10យក4មូលហេតុអីមិន10យក4ដោយសារសសរុបយើង បាទ10អ្នកហើយយើងបាទបកកើតក្រុមដែលមាន4អ្នកបាទអញ្ចឹង10យក4បាទអញ្ចឹងតាមរូបមន្តរបស់យើងគឺរូបមន្តយើង C n r បាទគឺស្មើនឹង n factorial បាទលើ n - r factorial គុណជាមួយ n factorial បាទ n យើងស្មើ10អញ្ចឹង10ហ្វាក់បាទលើ10 - 4បាទ10 - 4គុណ4ហ្វាក់ បាទអញ្ចឹងបើប្អូនគុណពលាតព្រោះយើងមានរូបមន្តមួយនៅពេលដែលប្អូនមាន n បាទ+ 1 factorial យើងអាចសេថាស្មើ n + 1គុណជាមួយនឹង n factorial បាទអញ្ចឹង line នេះយើងបាយ10មកដល់ប្រមាណដល់6ហ្វាក់ដោយសារយើងមាន6ហ្វាក់ខាងក្រោមបាទហើយ4ហ្វាក់គឺស្មើ1គុណ2គុណ3គុណ4បាទយើងសរុប6ហ្វាក់ចោលហើយប្អូនអាចសរុបនេះមួយនេះអស់ណា បានហានេះនៅសល់3បាទអញ្ចឹង30 30 * 7បាន2 210ណាបាទអញ្ចឹងចំនួនករណីអាយបឹងវាប៉ុណ្ណឹងដល់ទៅចំនួនករណីស្របចំនួនករណីស្របឫសាអីគេបាទករណីស្របបាទសះស្រ័យសះស្រ័យមានប៉ុណ្ណេះអញ្ចឹង C4 យក4បាទមានន័យថាបើកាត់បានក្នុងក្រមទេសេះស័យសតនឹងបាទអញ្ចឹង NR បន្តយើងស្មើ1ដូចនេះប្រូបាបនៃបាទករណីបាទ ព so the so so ្រឹត្តិការណ៍ A គឺ PA = NA ឬ NS បាទគឺ1លើ210បាទដូចនេះប្រូបាបនៃព្រឹត្តិការណ៍នឹងគឺបាទស្មើ PA ស្មើ1លើ210បាទទីបានបើពីរបន្ទប់ B ក្រុមសះដែលជ្រើសរើសបានសត្វប្រុសបាទដោយសារសត្វប្រុសមាន6នាក់អញ្ចឹង6 + 4ណាបាទអញ្ចឹងយើងបានបាទរូបមន្តយើងក៏ដដែលគឺ CN A គឺស្មើ K បាទ n factorial លើ n - the factorial a factorial ណាបាទអញ្ចឹងយើងប៉ុប៉ុណ្ណឹងបាទ6 factor 6 * 5 * 4 factor 4ដើម្បីសម្រួលនេះចោលបាទបន្តមកសម្រួលនេះដែរនៅសន្លឹក3អញ្ចឹង15ណា3 5នឹង15បាទអញ្ចឹងប្រូបាបនៃព្រឹត្តិការណ៍ b มันអញ្ចឹងគឺស្មើបាទ p b = n b លើ n s បាទ15លើ 210យើងសម្រួលនឹង15តទៅបានបាទមួយលឺ14បាទដូចនេះប្រบวนប្រតិការនឹងគឺស្មើមួយលឺ14ប្រតិការដែលបាទជ្រើសរើសបានប្រកទាំងអស់បាទ C ក្រុមសះដែលជ្រើសរើសបាន50%ជាស័ព្ទប្រោះបាទ50%ជាស័ព្ទប្រោះអញ្ចឹងមានន័យថាប្រោះ2បាទស្រី2ព្រោះយើងត្រូវការ4អ្នក4អញ្ចឹងដូចសាសស្មើគ្នាគឺប្រោះ2ស្រី2អញ្ចឹង C6 យក2 ហើយ n c 4យក2បាទតាមរូបមន្តមួយយើងគឺដដាបាទ c n បាទ e បាទគឺស្មើនឹង n ហ្វាក់តូរីយ៉ាល់បាទលើ n - e ហ្វាក់តូរីយ៉ាល់ e ហ្វាក់តូរីយ៉ាល់ដែរណាបាទយើងគិតគ្នាមកគឺស្មើនឹង90បាទដូចនេះប្រូបាបនៃព្រឹត្តិការណ៍ c គឺស្មើនឹង n c លើ n s បាទ n c យើងរកឃើញ90បាទ n s យើង210ដដាវាអត់ប្រែប្រួលទេអញ្ចឹង ប្រូបាបនៃបាទព្រឹត្តិការណ៍នេះគឺ3/7មានន័យថា50%ប្រឆាំង50%ស្រីបាទអញ្ចឹងអរគុណចំពោះការទស្សនាវីដេអូនេះបាទ